នេះគឺទង្គិចថ្មីរបស់សាធារណរដ្ឋកម្ពុជាមិនមែនសាធារណរដ្ឋខ្មែរទេផ្កាយ4នៅសងខាងនោះគឺជាថៃសាជនហើយអង្គវត្តផ្កាយ3ពណ៌នោះគឺជាសត្វវត្តជាតិគឺទង្គិចថៃសាជននិងសត្វវត្តជាតិរបស់កម្ពុជាអង្គរដ្ឋការនិងសញ្ជាតិ flag មានអត្ថន័យថា economic prosperity and theindustrialization that mean សេដ្ឋកិច្ចជឿនលឿននិងអភិវឌ្ឍខ្ពង់ខ្ពស់ដូច្នេះរបស់កម្ពុជាដូច្នេះមានក្នុងនោះគឺមានកប់ក្នុងអត្ថន័យថារួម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 ជាតិរួមរួមជាគោលរួមរួមជាតិរួមរួមប្រជាជនកម្ពុជារួមរួមគ្នាទាំងអស់រួមរួមជាគោល